តោះមកស្គាល់សង្វាក់សិប្បកម្មម៉ាស៊ីនកែច្នៃផលិតធ្យូងអនាម័យរួមមានម៉ាស៊ីនវាយកំទេចមានមុខងារវាយកំទេចសមាសធាតុផ្សេងផ្សេងៗមានសមត្ថភាពវាយកំទេចរហូតដល់1តោនទៅ5តោនក្នុង1ម៉ោងម៉ាស៊ីនលាយល្បាយកម្លាំងខ្លាំងលាយបានសព្វល្អមានសមត្ថភាពលាយកែច្នៃបានរហូតដល់1តោនទៅ5តោនក្នុង1ម៉ោងម៉ាស៊ីនសំអិតធ្យូងធ្វើឲ្យសាច់ធ្យូងស្អិតណែននិងមានកំហាប់ហើយកាន់តែពិសេសយើងមានម៉ាស៊ីនបោះពុម្ពធ្យូងរហូតដល់2ប្រភេទ ទី1ម៉ាស៊ីនចេញពុម្ពធ្យូងបោះពុម្ពនិងរចនាម៉ូដតាមតម្រូវចិត្តអតិថិជន មានសមត្ថភាពបោះពុម្ពបានរហូតដល់1តោនទៅ3តោនក្នុងមួយថ្ងៃទី2ម៉ាស៊ីនអុកពុម្ពធ្យូងមានកម្លាំងអុកធ្ងន់ធ្វើឲ្យធ្យូងណែនតាន់ហើយមានទម្ងន់មានសមត្ថភាពអុកបាន3ទៅ5តោនក្នុងមួយថ្ងៃម៉ាស៊ីនទាញយោងបញ្ជូនពន្លឿនការវេចខ្ចប់និងកាត់បន្ថយកម្លាំងពលកម្មទាំងអស់នេះមាននៅ 5D គ្រប់គ្រងម៉ាស៊ីននិងសម្ភារៈកសិកម្មចូលរួមសហការដោយ